សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងគាំទ្រតាក់ទងទៅនឹងប្រធានបទដែល ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងមេរៀនមូលដ្ឋានគ្រឹះគណនេយ្យដែលផ្ដោតទៅលើមេរៀនគោលការណ៍គណនេយ្យ Accounting Principle ភាគ2ដែលនេះជាវីដេអូដែលអ្នកគ្រូនឹងធ្វើការបង្ហាញបងប្អូននៅគន្លឹះសំខាន់មួយចំនួនសង្ខេបតាក់ទងទៅនឹងមេរៀនគោលការណ៍គណនេយ្យមុននឹងឈានចូលទៅដល់ការសិក្សាគណនេយ្យមធ្យមនិងគណនេយ្យជាន់ខ្ពស់ផងដែរអញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយជាមុនសូមបងប្អូនជួយចុច Subscribe ជាបណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗជាបន្តបន្ទាប់អូខេអញ្ចឹងយើងចូលទៅកាន់ការបកស្រាយតែម្ដងអញ្ចឹងបន្តពីវីដេអូមុនគឺអ្នកគ្រូបានបង្ហាញបងប្អូនតាក់ទងទៅនឹងមេរៀនគោលការណ៍គណនេយ្យភាគទី1ណាអញ្ចឹងនេះគឺជាវីដេអូភាគទី2ដែលអ្នកគ្រូនឹងបន្តបង្ហាញតាក់ទងទៅនឹងមេរៀនគណនេយ្យអញ្ចឹងនៅចំណុចទី1នេះគឺអ្នកគ្រូចង់បង្ហាញបងប្អូនថាអ្វីជាគណនេយ្យ account ណាគណនេយ្យគឺជាការកត់ត្រាគណនេយ្យនីមួយៗសម្រាប់ការកើនឡើងនិងថយចុះនៅក្នុងទ្រព្យសម្បត្តិឬទ្រព្យសកម្មសិទ្ធិបំណុលឬទ្រព្យអកម្ម liability និងមូលធនម្ចាស់ទ្រព្យ owners equity ណាចឹងគណនេយ្យគឺជាសមាសធាតុណាគឺជាធាតុនីមួយៗដែលមាននៅក្នុងប្រភេទសមាសធាតុទាំងអស់ហ្នឹងណាគឺទ្រព្យសកម្មបំណុល equity ណាអញ្ចឹងវាមានបែងចែកគណនេយ្យជា5ទី1គឺ asset liability equity revenue expense ហ្នឹងទៅណាអូខេគណនេយ្យមានទម្រង់ដូចម្ដេចគណនេយ្យមានទម្រង់រួមសំខាន់3ផ្នែកគឺឈ្មោះគណនេយ្យ account title ផ្នែកឥណពន្ធដែលគេហៅសរសេរកាត់ថា DR debitor ហ្នឹងនិងផ្នែកឥណទាន CR creditor ហើយធាតុទាំង3នេះផ្សំគ្នាបង្កើតបានជាអក្សរតេដែលគេឲ្យឈ្មោះវាថាគណនេយ្យអក្សរតេណានេះគឺជាគណនេយ្យអញ្ចឹងមានចំណងជើងមកអញ្ចឹងបើសិនបើគណនេយ្យនេះជាគណនេយ្យសាច់ប្រាក់គេហៅ cash ខាងនេះ debitor នេះ credit អញ្ចឹងទៅណាអូខេហើយគូសអញ្ចឹងមកអានេះគឺផ្នែកដែលយើងត្រូវបំពេញទឹកលុយណាអញ្ចឹងគេហៅថាគណនេយ្យអក្សរតេបន្តមកទៀតឥទ្ធិពលឥណពន្ធនិងឥណទានទៅលើគណនេយ្យនេះមេរៀនកន្លែងហ្នឹងគឺសំខាន់មែនទែនបងប្អូនគួរតែយល់ដឹងស្វែងយល់ឲ្យច្បាស់មែនទែនណាព្រោះនៅពេលដែលយើងចុះទីនេះនិវត្តឬក៏វិភាគប្រតិបត្តិការគឺវាជួយយើងបានច្រើនជាពិសេសគឺនៅពេលដែលចុះជួនណល់ហ្នឹងតែម្ដងណាអញ្ចឹងប្រភេទគណនេយ្យគឺមានប្រភេទដូចជាទ្រព្យសម្បត្តិ asset ទ្រព្យអកម្ម liability មូលធនម្ចាស់ទ្រព្យ equity ការដកប្រាក់មូលធនសំទោសការដកប្រាក់ម្ចាស់ទ្រព្យ drawing ចំណូល revenue និងចំណាយ expense អញ្ចឹងយើងមកមើលឥទ្ធិពលរបស់វាចំពោះឥទ្ធិពលឥណពន្ធនិងឥណទានទៅលើគណនេយ្យអញ្ចឹងទ្រព្យសកម្មកើនឡើងនេះខាងនេះខាងផ្នែកកើននៅខាង debit ថយនៅខាង credit ទ្រព្យអកម្មកើននៅខាង credit ផ្ទុយពីទ្រព្យសកម្មណាហើយថយនៅខាង debit វិញឯមូលធនម្ចាស់ទ្រព្យថយនៅខាង credit កើននៅខាង debit ហើយចំណែកការដកប្រាក់ម្ចាស់ទ្រព្យកើននៅខាង debit ថយនៅខាង credit ណាហើយចំណូល revenue កើនខាង credit ថយខាង debit ហើយចំណាយកើនខាង debit ថយខាង credit ណាអូខេអញ្ចឹងជាសង្ខេបគណនេយ្យកើនខាង debit ថយខាង credit មាន asset drawing និង expense ណាគណនេយ្យកើនណាខាង debit ថយខាង credit គឺមានទ្រព្យសម្បត្តិការដកប្រាក់របស់ម្ចាស់ទ្រព្យនិងចំណាយហើយគណនេយ្យកើនខាង credit ថយខាង debit មានបំណុល liability ទ្រព្យអកម្ម equity មូលធនម្ចាស់ទ្រព្យនិង revenue ចំណូលណាអូខេសង្ឃឹមអ្នកនរគ្នាអាចចាប់បាននៅចំណុចសំខាន់សង្ខេបដែលខ្ញុំបានសង្ខេបរួមមកវិញណាអូខេបន្តមកទៀតនេះគឺជារូបភាពកំណើនអញ្ចឹងនៅពេលដែលទ្រព្យសម្បត្តិទិញចូលវាកើនយើងកើននៅ debit ទៅហើយបើទ្រព្យសម្បត្តិលក់ចេញឬក៏យើងយកលុយចាយទៅវាថយនៅខាង credit ហ្នឹងទៅដល់ពេលបំណុលបើសិនបើយើងខ្ចីធនាគារវាកើននៅខាងនេះណាហើយដល់ពេលយើងសងធនាគារវាថយនៅកន្លែងខាងនេះវិញណា equity ក៏ដូចគ្នានៅពេលដែលយើងវិនិយោគបន្ថែមគឺវាកើននៅខាង credit ហើយដល់ពេលវាថយចុះនៅពេលគេពេលគេដកវាចេញមកណានេះដកចេញមកអាហ្នឹងកន្លែង equity ដែរ drawing ហ្នឹងវាថយខាងនេះទៅហើយចំណាយ expense ពេលដែលឬក៏ការខាតបង់នៅពេលដែលលេចឡើងមានកើតឡើងវាត្រូវកើននៅខាង debit ហើយវានៅពេលដែលចំណាយនឹងថយចុះវាថយនៅខាង credit ជាទូទៅ
expand ឲ្យតែយើងចុះទីនេះវត្តដល់នៅខាង debit ទេលុះត្រាតែមានការបង្វិលទំនិញផ្សេងបានវាវិលមកខាង credit ណាយើងអាចសម្គាល់បានហើយចំណូលដូចគ្នាកើនឡើងពីច្រើនគឺកើននៅខាងនេះ credit ជារឿយគឺកើន credit ប៉ុន្តែក្នុងករណីមានបង្វិលទំនិញឬក៏ការខូចទំនិញអីហ្នឹងអាហ្នឹងបានវាចុះមកខាង debit វិញអញ្ចឹង expand និង revenue វាច្រើនគឺវាលេចវាទៀងទាត់ណាស់គឺ revenue នៅខាងcredit expand នៅខាង debit ជានិច្ចណាអញ្ចឹងអាហ្នឹងវាភាគច្រើនគឺវាកើតចឹងលុះត្រាតែមានការបង្វិលទំនិញការខាតខូចខាតផ្សេងមិនកើតបច្រាស់ណាឬក៏ចុះ reverse ឲ្យផ្សេង adjustment ឲ្យផ្សេងណាអូខេតោះអញ្ចឹងចំណុចបន្ទាប់ទិនានុប្រវត្តិ journal ទិនានុប្រវត្តិជាអ្វី journal ជាអ្វីអញ្ចឹងទិនានុប្រវត្តិ journal ដែលអ្នកគ្រូបានរំលឹកនៅចំណុចខាងលើថាបងប្អូនគួរតែស្វែងយល់ឲ្យបានដឹងពីឥទ្ធិពលរបស់ឥណពន្ធនិងឥណទានទៅលើគណនីណាព្រោះវាមានផលប្រយោជន៍ខ្លាំងណាស់នៅពេលដែលយើងចុះទិនានុប្រវត្តិ journal ហ្នឹងណាអញ្ចឹងទិនានុប្រវត្តិជាតារាងតាមដានប្រតិបត្តិការប្រចាំថ្ងៃរបស់ប្រតិបត្តិការសេដ្ឋកិច្ចដែលកើតមានឡើងនៅក្នុងអង្គភាពអាជីវកម្មវិច័យជា2គឺប្រភេទទិនានុប្រវត្តិទូទៅនិងទិនានុប្រវត្តិពិសេសណាអញ្ចឹងទិនានុប្រវត្តិគឺយើងកត់ត្រាមានន័យថាយើងកត់ត្រារាល់ប្រតិបត្តិការដែលយើងដែលកើតឡើងរៀងរាល់ថ្ងៃយើងត្រូវការចុះទៅក្នុងទិនានុប្រវត្តិជារៀងរាល់ថ្ងៃណានិយាយទៅចុះតាមលំដាប់លំដោយរបស់វាតាមវិក័យប័ត្ររៀងរាល់ថ្ងៃតែម្ដងណាហើយវាចែកចេញជា2គឺទិនានុប្រវត្តិទូទៅនិងទិនានុប្រវត្តិពិសេសណាហើយចំពោះចំណុចសំខាន់ក្នុងការចុះបញ្ជីនៅក្នុងទិនានុប្រវត្តិត្រូវមានការគោរពលក្ខខណ្ឌដូចខាងក្រោមនេះចំពោះទិនានុប្រវត្តិដែលយើងប្រើប្រាស់សម្រាប់គណនីដៃណាទី1គឺយើងត្រូវមានថ្ងៃខែរបស់ប្រតិបត្តិការដែលគេហៅថា date ថ្ងៃណាដែលវាកើតឡើងឈ្មោះគណនីនិងទឹកប្រាក់ឥណពន្ធ account title ហើយនៅ amount debit side ណាអញ្ចឹងយើងត្រូវមានឈ្មោះគណនីហើយបន្ទាប់មកទឹកលុយដែលនៅខាង debit បន្ទាប់មកទៀតយើងប្រមូលផ្ដុំបញ្ជីដែលគណនីនិងទឹកប្រាក់ខាងឥណទានអញ្ចឹងយើងទី1យើងកត់ debit គណនីឈ្មោះ debit មកខាងឥណពន្ធមុនបន្ទាប់មកបានយើងចុះបន្ទាត់តិចមកចូលបន្ទាត់តិចយើងចុះគណនីនិងនៅខាងឥណទានប្រភេទគណនីខាងឥណទានមកហើយនឹងទឹកលុយបន្ទាប់មកយើងខាងក្រោមទិនានុប្រវត្តិហ្នឹងយើងមានការបញ្យល់បកស្រាយដោយសង្ខេបនៅក្នុងកឡុងផ្នែកបញ្យល់ផងដែរណាយើងអាចបង្ហាញពីខាងក្រោមវាហ្នឹងប្រតិបត្តិការហ្នឹងទៅហើយជាពិសេសគឺលេខគណនីនៅផ្នែកខាងផ្នែកលេខយោងក៏ត្រូវចុះដែរយើងត្រូវចុះលេខគណនីផ្នែកលេខយោងហ្នឹងគឺប្រភេទលេខគេហៅថាលេខប្លង់គណនីណាឆាត account វាមកដាក់កន្លែង reference ហ្នឹងតើឆាត account វាលេខប្រមាណណាទីហៅថា case 100ប្រមាណទៅ1001 account receivable 1102អញ្ចឹងទៅណាអូខេហើយចំណុចបន្តទៀតអញ្ចឹងក្រៅពីចុះ journal ហើយគឺយើងចូលដល់សភៅធំ ledger វិញសភៅធំដែលគេហៅ ledger គឺជាតារាងតាមដានទៅលើភាពប្រែប្រួលនៃគណនីនីមួយៗដែលមានការកើនឡើងឬថយចុះអញ្ចឹង journal គឺយើងប្រមូលផ្ដុំប្រតិបត្តិការជាច្រើនចុះរហូតប៉ុន្តែសភៅធំគឺមានន័យថាយើងយក journal យកមករៀបចំមានតែស្រង់ប្រភេទ account ដែលមានឈ្មោះឧទាហរណ៍ថាជាសាច់ប្រាក់ប្រមូលណាសាច់ប្រាក់ខ្លះខាង debit យើងចុះដាក់កន្លែង debit ទៅខាង credit យើងចុះកន្លែង credit ទៅអញ្ចឹងយើងប្រមូលផ្ដុំតាមប្រភេទគណនីនីមួយៗអញ្ចឹងនៅពេលដែលយើងមើល journal គឺវារប៉ាត់រប៉ាយព្រោះអីវាមានវាសំខាន់គឺវាផ្ដោតទៅលើប្រតិបត្តិការឲ្យតែមានប្រតិបត្តិការខ្លះយើងចុះមកអស់ហើយដល់ពេលសភៅធំអត់ឲ្យយើងស្រង់តាមឈ្មោះគណនីនីមួយៗយកមករៀបចំណាហើយចំពោះការស្រង់ដាក់ក្នុងសភៅធំត្រូវអនុវត្តដូចខាងក្រោមទី1គឺស្រង់សមតុល្យដែលមានពីមុនដាក់ត្រង់សមតុល្យដើមគ្រាអញ្ចឹងយើងត្រូវស្រង់សមតុល្យដើមគ្រាមកដាក់មុនបន្ទាប់មកយើងស្រង់ទិនានុប្រវត្តិយកទៅចុះក្នុងសភៅធំដោយឥណពន្ធយើងចុះនៅខាងផ្នែកឥណពន្ធហើយផ្នែកណាដែលចុះខាងឥណទានត្រូវចុះខាងឥណទានមានន័យថានៅពេលដែលយើងស្រង់ចេញពីស្រង់ចូលសភៅធំយើងត្រូវមើល journalឧទាហរណ៍ថាយើងស្រង់ ledger case អញ្ចឹងយើងមើលទៅក្នុងឯកសារទិនានុប្រវត្តិ journal ដែលយើងចុះរៀងរាល់ថ្ងៃហ្នឹងយើងមើលសាច់ប្រាក់ទាំងអស់ case ចុះ case ថ្ងៃណាខ្លះ case ឧទាហរណ៍ថ្ងៃទី1ខែ1នៅខាង debit លុយចូលថ្ងៃទី2ខែ1លុយចេញ credit វិញទៅអញ្ចឹងយើងចុះតាមហ្នឹងចុះប៉ុន្តែយើងស្រង់តែប្រភេទសាច់ប្រាក់ទេណាគឺប្រភេទ ledger ហ្នឹងឧទាហរណ៍សភៅយើងស្រង់សភៅ ledger របស់ case អញ្ចឹងយើងស្រង់តែគណនី case មក case debit case credit case debit case credit អញ្ចឹងមកហើយបើ expand យើងស្រង់ expand ហ្នឹងមកដាក់ទាំងអស់ណាបន្ទាប់មកយើងធ្វើការបូកសរុបសមតុល្យវាណា
បន្ទាប់មកជំហានទី3គឺយើងដាក់ក្រុមគណនីជា2ក្រុមគឺក្រុមគណនីសមតុល្យខាងឥណពន្ធ asset drawing expense ណាអញ្ចឹងបន្ទាប់មកយើងរៀបចំវាតាមដាប់មកទៅតាមប្រភេទរបស់វាណាអញ្ចឹងយើងដឹងហើយខ្ញុំបានសង្ខេបខ្លីមុខចុងក្រោយនៅពេលដែលបញ្ជាក់ពីឥទ្ធិពលឥណពន្ធនិងឥណទានហ្នឹងគឺតាក់ទងទៅនឹង asset drawing expense គឺវាមានសមតុល្យទៅនៅផ្នែកឥណពន្ធណាអញ្ចឹងយើងអាចសម្គាល់បានគឺវាមានសមតុល្យនៅផ្នែកឥណពន្ធណាភាគច្រើនគឺនៅឥណពន្ធណា 99% វាកម្រនឹងផ្ទុយអ្នកនរគ្នាអាចសម្គាល់បានហើយក្រុមគណនីសមតុល្យខាងឥណទាន liability equity និង revenue គឺមាននៅខាងឥណទានណាអញ្ចឹងអ្នកនរគ្នាធ្វើហើយអ្នកនរគ្នារៀបចំស្រង់វាមករៀបចំហើយអ្នកនរគ្នាទៅផ្ទៀងផ្ទាត់ថា asset នៅ asset ប្រភេទ drawing និង expense គឺមានសមតុល្យនៅឥណពន្ធហើយ liability equity revenue គឺប្រភេទឥណទានណាអញ្ចឹងយើងមើល account ថៃវាមកឲ្យចូលទៅប្លង់ហ្នឹងអូខេខាងក្រោមនេះគឺជាបញ្ជីឈ្មោះគណនីឬប្លង់គណនី chart account មានដូចខាងក្រោមអញ្ចឹងដូចខ្ញុំបានបង្ហាញថាស្អីទៅជា line នេះណាខាងលើនេះ reference នេះ refer នេះលេខយោងហ្នឹងគឺយើងសំដៅទៅលើនៅក្នុងទីលានុប្រវត្តិណាចំពោះទីលានុប្រវត្តិ refer ហ្នឹងគឺសំដៅទៅលើ reference ហ្នឹងគឺយើងសំដៅទៅលើ chart of account ណាអញ្ចឹង chart of account យើងអាចសម្គាល់ថាទ្រព្យសម្បត្តិយើងសម្គាល់ក្បាលលេខវាគឺលេខ1ណាលេខ1អញ្ចឹងអ្នកនរគ្នាមើលនេះលេខ1មានអីខ្លះនេះ asset មានអីខ្លះទី1គឺមានសាច់ប្រាក់អ្នកនរគ្នាឃើញក្បាលវាលេខ1នេះលេខ1ណាសំខាន់ដំបូងគេលេខ1អាខាងក្រោយនេះយើងបាច់ខ្វល់ដល់មុខនេះបានណាអញ្ចឹងក្បាលលេខវាលេខ1 101មកខេដល់ពេល account receivable ក៏ទ្រព្យសម្បត្តិដែរវាមានក្បាលលេខ1ដែរណាប៉ុន្តែកតុយយើងមិនខ្វល់ទេណា preparent ក៏ជា asset ដែរលេខ1ណា office equipment ក៏ជា asset ដែរលេខ1ឃើញនាំមុខដែរលេខ1ហើយចំពោះបន្តទៅទៀតតកតងបំណុល liability គឺយើងមានក្បាលលេខប្លង់នេះគឺលេខ2ណាយើងមានលេខ2អញ្ចឹងមក account payable លេខ2 10អញ្ចឹង no payable អញ្ចឹងចង់ដាក់ប៉ុន្មានលេខបានកតុយយកខ្វល់តែសំខាន់ក្បាលវាគឺលេខ2ណាហើយចំពោះ equity គឺយើងមានក្បាលលេខវាលេខ3វាហោដូចជា one capital ហ្នឹងទៅលេខ3 drawing លេខ3ដែរមក drawing ក៏ជាប្រភេទ equity ដែរប៉ុន្តែក៏វាជា contra account ណាអូខេហើយ income summary ហ្នឹងណាយើងដាក់លេខ3មកហើយចំណូលយើងបង្កើតប្លង់នេះគឺក្បាលកូដលេខ4ណាក្បាលកូដលេខ4មកអញ្ចឹងមានគេឧទាហរណ៍ចំណូលពីការលក់400ទៅសេវាកម្មនេះសរសេរខុសទៀតណាអូខេអីចំណូលគឺក្បាលលេខ4មកណាចំណូលការប្រាក់ក៏លេខ4ដែរហើយតាក់ទងទៅនឹងចំណាយវិញចំណាយយើងមានក្បាលវាគឺលេខ5ណា salary expense នេះមកក្បាលលេខ5 rent expense គឺលេខ5ដែរមកណាយើងមិនខ្វល់មកកតុយក្រោយអ្នកនរគ្នាចង់ដាក់លេខប្រមាណក៏បានប្រសិនបើអ្នកនរគ្នាជាក្រុមហ៊ុនមាននិន្នាការរីកចម្រើនទៅមុខអ្នកនរគ្នាគួរតែបង្កើតលេខនេះបានច្រើនខ្ទង់ដើម្បីបញ្ជាការបង្កើតគណនីថ្មីក្រោយមកទៀតវាប៉ះពាល់ដោយសារលេខយើងមាន3ខ្ទង់អញ្ចឹងយើងអាចនាំមុខដល់លេខ5ទៅវា002ហើយលេខ1លេខ2អញ្ចឹងទៅអាច6លេខអញ្ចឹងទៅប៉ុន្តែសំខាន់នាំមុខក្បាលលេខវាគឺលេខ5ចំណាយលេខ4ចំណូលលេខ3 equity លេខ2បំណុល liability ហ្នឹងហើយនឹងលេខ1 asset ណាអូខេចំណុចបន្តតារាងតុល្យភាពណាតារាងតុល្យភាព trial balance អញ្ចឹងតារាងតុល្យភាព trial balance ជាអ្វីតារាងតុល្យភាព trial balance គឺជាតារាងសម្រាប់ស្រង់គ្រប់សមតុល្យរបស់គណនីក្នុងសៀវភៅធំទាំងអស់មកតម្រៀបជា2កូឡូនតាមក្រុមដែលមានសមតុល្យឥណពន្ធនិងឥណទានទៅតាមចំណាត់ថ្នាក់ប្រភេទគណនីណាអូខេអញ្ចឹងនៅពេលដែលយើងរៀប journal ណាយើងរំលឹកឡើងវិញដំបូងយើងវិភាគប្រតិបត្តិការ transaction analysis វិភាគប្រតិបត្តិការដែលផ្ដោតទៅលើមូលដ្ឋានសម័យកាលគណនីណាបន្ទាប់ពីយើងរៀបចំហើយយើងធ្វើការវិភាគឲ្យអស់យើងចុះទីលានុប្រវត្តិប្រចាំថ្ងៃរាល់ថ្ងៃណាទៅតាមប្រភេទប្រភេទប្រតិបត្តិការនីមួយៗបន្ទាប់មកទៀតយើងស្រង់វាចូលទៅក្នុងសភៅធំដោយស្រង់ទៅតាមប្រភេទមានស្រង់ទៅតាមប្រភេទឈ្មោះគណនីនីមួយៗរួចហើយយើងធ្វើសមតុល្យវាទៅតាមប្រភេទ asset drawing ហើយនិង expense នៅខាង debit ហើយ liability equity និង revenue គឺខាង credit គឺឥណទានណាហើយ asset drawing ហើយនិង expense គឺនៅខាងឥណពន្ធ debit ណាអញ្ចឹងដល់ពេលយើងបូកសរុបហើយយើងមានសមតុល្យអស់អញ្ចឹងអាសមតុល្យហ្នឹងត្រូវបានយកមកតម្រៀបមានតែស្រង់យកមកដាក់ក្នុងតារាងតុល្យភាពដោយតម្រៀបទៅតាមប្រភេទរបស់វាទី1គឺ asset ទី2 liability ទី3គឺ equity ទី4គឺ revenue ទី5គឺ
expand តម្រៀបវាមកហើយយើងដាក់សមតុល្យតាមប្រភេទបងមេ asset នៅខាង debit liability ខាង credit equity ខាងcredit ដែរ drawing យើងដាក់នៅខាង debit វិញមកហើយដល់ពេល revenue នៅខាង credit ហើយ expense នៅខាងសំទោស revenue ខាង credit ហើយនឹង expense ខាង debit ម្ដងទៀតខ្ញុំខ្លាចនិយាយខុស asset ខាង debit liability ខាង credit equity ខាង credit revenue ខាង credit និង expense ខាង debit វិញណាអូខេអញ្ចឹងយើងតម្រៀបមកនេះនេះគឺជាគំរូនៃគណនេយ្យអក្សរតេណានេះគណនេយ្យអក្សរតេយើងអាចរៀបថាវាអាចដូចយើងស្រង់ជាលក្ខណៈ ledger មួយដែរណា ledger មួយណា ledger អក្សរតេហ្នឹងទៅអូខេហើយបន្តមកទៀតនេះទីនីនុប្រវត្តិណាទីនីនុប្រវត្តិនេះយើងចុះអត់ឃើញទេទី1គឺយើងមាន date ហើយ account វា reference number វាមក debit អញ្ចឹងទៅណាអញ្ចឹងយើងមានថ្ងៃវាមកចុះផ្នែក debit មានគេខ្លះនេះ debit អញ្ចឹងមកណាcredit មានគេខ្លះអញ្ចឹងមកហើយនេះ description របស់វាមកមិនមានបាក់ទេណាហើយបន្តមក ledger ledger គឺនេះយើងមានតម្រងនេះទីហោយើងជ្រើសរើសអំពី electricity expense អញ្ចឹងយើងដាក់ date វាមកនេះយើងស្រង់វា detail មក reference GL ចុះលេខម៉ានមកនេះយើងស្រង់បើវាមានជាទូទៅ expense វាលោតនៅខាង debit រហូតអ្នកនរគ្នាឃើញទេហើយបន្ទាប់មានធ្វើផលបូកមកនេះដើមគ្រាមានអញ្ចឹង 4000 បន្ទាប់មកបន្ទាប់ថ្ងៃទី17មួយទៀតវាបាន 7640 អញ្ចឹងនេះចុងក្រោយនេះអញ្ចឹង ledger ចុងក្រោយហ្នឹងគេស្រង់យកមកដាក់នៅក្នុង trail balance ណានេះ trail balance គឺយើងតម្រៀបវាជា2ជួរឃើញទេ debit credit មកហើយយើងតម្រៀបប្រភេទទ្រព្យនេះតែមានមកទ្រព្យណានេះកន្លែងនេះត្រឹមទ្រព្យចុះ account payable ដល់កន្លែងនេះគេហៅថាបំណុលណា account payable liability នេះបំណុល common stock dividend នេះអានេះគេហៅតែ equity ហើយនឹង drawing ណាចឹងយើងតម្រៀបតាមនេះ asset ខាង debit ដល់ពេលបំណុលខាង credit equity ឬខាង credit ដល់ dividend ដកចេញគឺ debit revenue គឺខាង credit ហើយដល់ពេលចំណាយផ្សេងៗគឺនៅខាង debit ទាំងអស់បន្ទាប់មកយើងធ្វើការបូកសរុបពីទៅទាំង debit និង credit ត្រូវតែស្មើគ្នាណា trail balance ក៏ត្រូវតែស្មើគ្នាដែររវាងផលបូក debitor និង creditor មានន័យយើងបូកពីលើមកតាំងពីកន្លែង case នេះរហូតមកដល់ជួរនេះ debit បូកជួរទៅ credit បូកជួរទៅធ្វើឲ្យស្មើគ្នាណាអូខេអញ្ចឹងតកតងទៅនឹងមេរៀនចំណុចនេះគឺអ្នកគ្រូសូមបញ្ចប់ដំណឹងហើយក៏សូមអភ័យទោសរកកំហុសឆ្គងហើយកុំភ្លេចណាបើសិនអ្នកនរគ្នាចាប់អារម្មណ៍វគ្គសិក្សាខ្លីដូចជាកម្មវិធី QuickBook Pic3 កម្មវិធី SPS ឬក៏មេរៀនគ្រប់គ្រងអាជីវកម្មផ្សេងៗអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 289363ដែលជាលេខដែលខ្ញុំកាន់ជាមួយ Telegram ផ្ទាល់ដើម្បីធ្វើការទំនាក់ទំនងរៀនជាមួយខ្ញុំផងដែរហើយបើសិនបើយើងនៅឆ្ងាយអាចរៀនតាមអនឡាញហើយបើសិនបើរៀនបើនៅជិតខ្ញុំអាចបង្រៀនដោយផ្ទាល់ណាព្រោះខ្ញុំមានបទពិសោធន៍ការងារគណនេយ្យច្រើនដែរហើយនឹងសប្តាហ៍ថ្ងៃជាគ្រូនិងសាស្ត្រាចារ្យដឹកនាំស្រាវជ្រាវផងដែរនៅវិទ្យាស្ថានរដ្ឋមួយផងដែរអរគុណច្រើនជើងជួបគ្នានៅវីដេអូបន្តទៀតហើយសូមអរគុណចំពោះការគាំទ្រកុំភ្លេចជួយចុច like វីដេអូផងដែរបាយបាយជួបគ្នានៅវីដេអូ